កំសត់ពេកហើយប្រវត្តិរបស់ស្ដេចកំ pl ែងលោកសាក់លោឬឆាលីឆាប់លីនរហូតលើកមកផលិតជាខ្សែភាពយន្តទីអ្នកណាអ្នកណាក៏ស្គាល់លោកសាក់លោដែរដែលលោកមានឈ្មោះពិតថាឆាលីឆាប់លីនជាតារាកំ pl ែងស្ងួតដ៏ល្បីល្បាញម្នាក់ដែលអាចធ្វើឲ្យទស្សនិកជនសើចសប្បាយបានដោយការធ្វើកាយវិការនឹងមិនបាច់និយាយស្ដីប៉ុន្តែក្រោយក្នុងភាពជោគជ័យរបស់លោកប្រហែលជាមិនសូវមានអ្នកដឹងទេថាជីវិតលោកជួបការពិបាកនិងហែឆ្លងរឿងអ្វីខ្លះនោះលោកសាក់លោកំប្រៀបពុកមានតែម្ដាយដែលខំចិញ្ចឹមបីបាច់លោកតាំងពីនៅតូចតូចហើយគ្រួសាររបស់លោកក្រីក្រណាស់ដែលជាហេតុធ្វើឲ្យលោកត្រូវជួយចិញ្ចឹមទៅធ្វើការរកប្រាក់ផ្គត់ផ្គង់ជីវភាពតាំងពីលោកមានអាយុ9ឆ្នាំកំលេះហើយក្រោយមកពេលលោកមានអាយុ14ឆ្នាំលោកមានបញ្ហាសុខភាពរហូតដល់ម្ដាយលោកបញ្ជូនលោកទៅមន្ទីរពេទ្យព្យាបាលផ្លូវចិត្តដោយមិនអស់សង្ឃឹមនឹងចោះចាញ់ជីវិតនៅពេលអាយុ19ឆ្នាំលោកក៏បានចាប់ផ្ដើមជីវិតថ្មីនឹងរកការងារធ្វើនៅក្នុងក្រុមហ៊ុន Fricano ដែលទីនេះហើយជាការចាប់ផ្ដើមភាពជោគជ័យរបស់លោកបន្ទាប់ពីបានឡើងសម្ដែងជាលើកដំបូងនៅក្នុងឆ្នាំ1914មកលោកក៏កាន់តែមានគេចាប់អារម្មណ៍ហើយទទួលបានគេឈ្មោះល្បីល្បាញមែនទែននៅក្នុងឆ្នាំ1919គួរឲ្យដឹងផងដែរថារឿងរបស់លោកសាក់លូឬឆាលីឆាប់លីនក៏ធ្លាប់ត្រូវបានផលិតជាខ្សែភាពយន្តផងដែរក្នុងឆ្នាំ1992ដែលដើរតួសម្ដែងដោយលោក Robert Chanchoni Jr. រហូតស្នាម Iron Man ដែលមានគេឈ្មោះល្បីនៅក្នុងស៊េរីរឿងរបស់ Marvel Robert ត្រូវបានគេផ្ដល់ឱកាសឲ្យដើរតួសម្ដែងនៅក្នុងរឿងឆាប់លីនដែលពេលនោះលោកដើរតួជាតួអង្គសាក់លូឬឆាលីឆាប់លីនការសម្ដែងនៅក្នុងរឿងនេះពិតជាល្អខ្លាំងទែនរហូតដល់លោកទទួលបានពានរង្វាន់ Oscar ថែមទៀតផង